潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。你身邊，微絲呼吸擦肩，不速之約讓一切成試煉。Alo, hồi 10 mến. À chiều ấy. Nơi tí.ខ្ញុំដឹងហើយបើបានដំណឹងខ្ញុំនឹងប្រាប់ភ្លាមមិនតន់ជប់ហុយមិនទេនៅទីអាឈៀវបារម្ភដល់គេមិនលក់ពេញមួយយប់យប់ថ្មនេះហើយក្មេងស្រីខ្លួនមួយអាចនឹងទៅណាបានបើសិនជាគេកើតអីតើធ្វើយ៉ាងម៉េចទៅកុំខ្លាចមិនអីទេហុយមិនអាចទៅគេនៅផ្ទះរបស់មិត្តភក្តិគាត់ថាបានអ្នកម៉ាក់កុំបារម្ភអីហុយមិនជាក្មេងឆ្លាតថាមិនត្រូវថ្ងៃស្អែកបាត់ខឹងហើយគេនឹងត្រឡប់មកវិញសូមឲ្យអញ្ចឹងចោះណែអាឡូថៃហ្វឹងយ៉ាងម៉េចអាមើលនៅជាមួយលោកឡជួយមើលថៃគេផងណាអរគុណណាអូខេបាយបាយហើយមើលនៅជាមួយនឹងថៃហ្វឹងម៉ាក់ឡើងទៅរកគេខាងលើម៉ាក់កុំអល់ទៅថៃហ្វឹងប្រាប់ថាហុយមើលគេហត់គេលួចទៅហើយមានអីស្អែកចាំនិយាយគ្នាប៉ុន្តែហុយមើលម៉ាក់កុំបារម្ភអីហុយមើលផុតគ្រោះថ្នាក់ហើយហត់ពេញមួយថ្ងៃហើយឆាប់ទៅគេងទៅមិនចឹងស្អែកប្រយ័ត្នខ្លាចជាខ្លាំងខ្មុំផែនដែរទៅរកហុយមើលណាក៏ល្អមួយយ៉ាងដែរហុយមើលក៏ហត់ហើយដែរឲ្យគេឆ្អែតចោះម៉ាក់ទៅគេសិនហើយសបិនល្អណាស់មិនចាំបាច់គិតច្រើនទេគេសិនទៅចាក្រែលោកគេងមិនស្រួលទេសួរនឹងផ្ទះនេះយ៉ាងម៉េចបានទៅឃ្លានទេខ្ញុំអាចនាំទៅហូបនៅខាងក្រោមបានខ្ញុំចាត់ការខ្លួនឯងបានលោកទៅធ្វើការចុះបើអញ្ចឹងខ្ញុំទៅសិនហើយម៉ាតុងអរុនសួស្ដីយប់មិញហុយមើលហូបបាយឬអត់គេយ៉ាងម៉េចហើយមិនអីទេគឺទើបភ្ញាក់ម៉ាតុងចិត្តត្រជាក់ទៅហុយមើលគឺជាមនុស្សក្បាលរឹងបើចាត់គេរត់ទៀតខ្ញុំទៅធ្វើការហើយណាអរគុណហើយបាទហុយមើលនេះម៉ាក់តុងណាហុយមើលម៉ាក់ធ្វើនំមើមឆែកថាវបំពងដែលកូនចូលចិត្តមកឲ្យហុយមើលតបម៉ាក់បន្តិចទៅបើកទ្វារទៅម៉ាក់ដឹងថាម៉ាក់ធ្វើខុសម៉ាក់ឃើញកូនខឹងហើយថាឲ្យម្ដាយក្មេងទៅទុកកូនចោល2ម៉ោងតែម៉ាក់ចោលកូនឡើង20ឆ្នាំតាំងពីពេលកូនកើតមកហើយឈឺរាល់ថ្ងៃពេទ្យប្រាប់ថាសុខភាពកូនទន់ខ្សោយណាស់អាចចិញ្ចឹមមិនរួចនេះជាហេតុផលអ្នកចង់លើកខ្ញុំឲ្យអ្នកណាក៏បានមែនទេអាឈីវគឺជាពេទ្យចិនដែលមានកេរ្តិ៍ឈ្មោះនៅហុងកុងគេសន្យាថានឹងព្យាបាលកូនឲ្យជាក្នុងចិត្តម៉ាក់គិតថាបើលើកកូនទៅឲ្យគេគុណភាពជីវិតគេល្អជាងម៉ាក់ឆ្ងាយណាស់យ៉ាងណាក៏ល្អជាងត្រូវលំបាកនៅស្រុកស្រែបានហើយឈប់និយាយទៅទោះនិយាយក៏ខ្ញុំមិនស្ដាប់ដែរម៉ាក់យ៉ាងម៉េចហើយអើយហុយម៉ែខ្ញុំហ្វាំងណាកុំចឹងអីអ្នកម៉ាក់ខកចិត្តខ្លាំងហើយអ្នកម៉ាក់ត្រូវលើកូនស្រីខ្លួនឯងឲ្យអ្នកផ្សេងនាងគាត់ថាគាត់សប្បាយចិត្តអីចុះខ្ញុំនោះខ្ញុំមិនខកចិត្តទេគ្រប់គ្នារួមដៃគ្នាក៏ហក់ខ្ញុំទាំងអស់ចេញឲ្យអស់ទៅខ្ញុំមិនចង់ឃើញមុខគ្រប់គ្នាទេហុយមើលរឿងរ៉ាវទាំងអស់ត្រឡប់ក្រោយមិនបានតែថ្ងៃនេះបើឲ្យម៉ាក់រើសម្ដងទៀតម៉ាក់ក៏នៅតែសុខចិត្តលើកូនឲ្យអាឈៀង
លើលោកនេះគ្មានម្ដាយម្នាក់ណាដែលចង់ឃើញកូនខ្លួនឯងត្រូវស្លាប់ថ្ងៃនេះម៉ាក់បានឃើញកូនធំធាត់យ៉ាងរឹងមាំម៉ាក់ក៏អស់ចិត្តហើយ ហើយម៉ែ យីដុកទ័រអូទៅវិញហើយយេ មែនហើយត្រូវប្រញាប់ទៅ clinic សាយជប់គ្នា ដុកទ័រវិន មានអ្វីមែនទេ ខ្ញុំមានរឿងចង់និយាយជាមួយលើកមុនខ្ញុំសុំទោសផងណាដែលធ្វើឲ្យនាងត្រូវទៅទាល់ថែមទាំងខឹងទៀតតាមពិតខ្ញុំក៏ដឹងថាទោះជាមានរឿងអីកើតឡើងក៏មិនគួរណាទាល់សម្ដីជាមួយនឹងយងសឺទេសង្ឃឹមថារឿងនេះមិនប៉ះពាល់ដល់ការសហការរបស់យើងនោះទេ ខ្ញុំជាមនុស្សបែបណាលោកក៏ដឹងច្បាស់ខ្ញុំមិនឲ្យរឿងផ្ទាល់ខ្លួនប៉ះពាល់ដល់ការងារទេ ហើយលើកនាងនិយាយបែបនេះក៏ល្អដែរសប្បាយចិត្តហើយត្រូវហើយដល់ខ្ញុំសូមថែមចំនួនអ្នកជំងឺសារលបងថ្នាំអាឡែស៊ីរៀបរយឬអត់ ខ្ញុំនិយាយជាមួយលោកថាំងឲ្យហើយតែគាត់បដិសេធរឿងនេះ ហេតុអី គាត់ថាថ្នាំអាឡែស៊ីមិនមែនជាថ្នាំដែលរកកម្រៃបានមុននេះដាក់ទុនច្រើនណាស់ហើយគាត់ក៏មិនចង់ដាក់ទុនទៀតទេ រឿងលុយទៀតហើយហេតុអីក៏ម្ចាស់រោងចក្រអសត់មើលឃើញទៅលុយអញ្ចឹងហើយមិនយកបេះដូងមកគិតដើម្បីអ្នកជំងឺខ្លះទេអីលើលោកនេះគឺជាសហការគ្នារោងចក្រអសត់ជាសហការគ្នាជួយគ្នាពិសោធន៍ថ្នាំមកព្យាបាលអ្នកជំងឺវាល្អយ៉ាងណាស់ទៅ លោកទៅធ្វើការថ្ងៃដំបូងពិសោធន៍ថ្នាំថ្ងៃដំបូងហ្នឹងខ្ញុំមានការទៅសិនហើយ ជីងជីនវៃសួស្តីដុកទ័រអូលោកជីងគឺជាលោកពិតមែនទេលោកជីងលោកមកស្រួលត្រង់ណាមែនទេកុំប្រាប់ណាគឺថាខ្ញុំមករកគ្រូពេទ្យព្រោះខ្ញុំជាពេទ្យលោកមករកខ្ញុំដល់ clinic ខ្ញុំត្រូវគិតថាលោកឈឺសមជាពេទ្យជំនាញមែនអញ្ចឹងខ្ញុំមិនបាច់បិទបាញ់ទេខ្ញុំសពស្ញាយស្នាដៃពិសោធន៍ថ្នាំរបស់លោកដែលខ្ញុំមកនេះចង់អញ្ជើញលោកទៅជួយការងាររោងចក្រខ្ញុំ លោកជីងហ៊ានឲ្យប្រាក់ខែលោកទ្វេដងកុំគិតថាគ្រប់រោងចក្រសុទ្ធតែហ៊ានឲ្យដល់ថ្នាក់នេះ ជឿថាលោកជីងប្រហែលជាដឹងច្បាស់ណាស់ខ្ញុំចុះកងត្រាជាមួយនឹងហុងជឿហើយបំណងល្អលោកជីងខ្ញុំដឹងហើយមិនអីទេខ្ញុំដឹងថាមនុស្សបកកាយពិបាករកជួលណាស់ទោះជាលោកពិសោធន៍ពេលនេះតែរោងចក្រអសត់របស់ខ្ញុំស្វាគមន៍លោកជានិច្ចចាប់អារម្មណ៍អាចតេតងខ្ញុំគ្រប់ពេលបានខ្ញុំលាសិនហើយណាលាហើយ អាឡូពូជាខ្ញុំយ៉ងសិនម៉ាក់ប្រាប់ថាផឹកថ្នាំចិន clinic ពេទ្យសុងហើយនឹងចុះមកម៉ាក់ឯងមិនទាន់ចុះមកទៀតតែសួរបន្តិចទៅលោកប៉ា ខ្ញុំឲ្យលុយច្រើនយ៉ាងនេះមិនជឿទេថាដុកទ័រអូមិនចិត្តរេនាងថាទៅមើលត្រូវទេ ជីងជាវ័យមកទីនេះមិនបានលោកប៉ាធ្លាប់សង្ស័យទេថាដុកទ័រអូជាខ្មាំងបង្កប់បងសួរអូនហេតុអីអូនចូលចិត្តខ្លាត្រីយ៉ាងនេះ ព្រោះខ្ញុំគិតថាក្នុងបរិស្ថានដ៏អាក្រក់ក៏វាអាចរស់នៅបានពិតជាពូកែហើយថែមទាំងស្អាតទៀត ប្រាប់តាមត្រង់ដូចបងអញ្ចឹងវិននីផេកតែជាក់ខ្លាំងណាស់បងនៅតែអាចគេចផុតបានទៀតហើយបងក៏ ចាំមិនទៀតហើយកុំប្រាប់ណាថាចង់សរសើរថាខ្លួនឯងសង្ហា អូខេសុំទៅបន្ទប់ទឹកសិន ចា៎ចង់ដឹងថាមានស្រីទេមករកមិត្តប្រុសខ្លួនឯងឬអត់មិនហួសហេតុពេកទេដឹង ប៉ាឯងជឿនៅត្រូវធ្វើអ្វីទម្លាក់កំហុសឲ្យដុកទ័រអូទៀតទេយងសុនទទួលសាររបស់យើងបានហើយនៅប៉ាឯងជឿហើយនៅថាដុកទ័រអូជាខ្មាំងអាឡូយងសុន ទូរស័ព្ទធ្លាក់ពីហប៉ៅ បងរួមដៃជាមួយជីងជីវ័យចង់ចោទប្រកាន់ថាដុកទ័រអូជាខ្មាំងពិតឬអត់ខ្ញុំសួរថាហេតុអីបងធ្វើបែបនេះ ព្រោះខ្មាំងពិតប្រកបជាបងមិនអាចឲ្យប៉ាដឹងទេទើបបងត្រូវទម្លាក់កំហុសឲ្យដុកទ័រអូ ទិន្នន័យទាំងអស់ខ្ញុំជាមួយដុកទ័រអូហត់ប៉ុណ្ណាតម្រាំតែបានវាមកតែបងឲ្យតែជីងជាវ័យទៅស្រួលអញ្ចឹងឯងម្យ៉ាងទៀត
ប៉ាបងជាអ្នកបង្កើតហុងជឿឡើងមកហេតុអីបានជាបងក្បត់ជាមួយគាត់ បើបងមិនធ្វើដូច្នេះបងក៏បានធ្វើត្រឹមជាកូនប្រុសថាំងជីងធាននិងគ្មាននរណាស្គាល់ថាំងយ៉ុងសិនដែលបងចង់ធ្វើបែបនេះព្រោះចង់ពិសោធន៍សមត្ថភាព បងក្បត់ឪពុកខ្លួនឯងដើម្បីពិសោធន៍សមត្ថភាពទេបងធ្វើខុសខ្ញុំមិនព្រមឲ្យបងធ្វើខុសទៀតទេខ្ញុំត្រូវតែប្រាប់ដុកទ័រអូ មិនបាន ណែ កុំធ្វើបែបនេះដឹងទេថាបងលះបង់ប៉ុណ្ណាដើម្បីរឿងនេះបងត្រូវតែបានជោគជ័យ លះបង់ច្រើនណាស់មែនទេកុំប្រាប់ណាថាបងនៅជាមួយខ្ញុំដើម្បីលួចទិន្នន័យក្នុង notebook ខ្ញុំ មែនប៉ុន្តែ បងបោកខ្ញុំធ្វើអីហេតុអីក៏បងធ្វើបែបនេះបងធ្វើបែ ជី ប ងលីន នេះ អូនស្ដាប់អារម្មណ៍សិនទៅអូនស្ដាប់បងសិនទៅដំបងបងបោកអូនដើម្បីលួចទិន្នន័យប៉ុន្តែពេលតាក់ទងគ្នាបងស្រឡាញ់អូនពិតមែនបងស្រឡាញ់អូនពិតមែន ជឿលោកទៀតទេកុំមក ជីងលីនស្ដាប់បងសិនទៅស្ដាប់បងសិនទៅ លោកគួរឲ្យ កាលនោះប៉ះបងសង្ស័យថាអូនជាខ្មាំងឬអត់បងយកទូរស័ព្ទអូនផ្ញើសារឲ្យជីងជាវ័យតែបងក៏ស្រឡាញ់អូនមែនទែនបងលុបសារនោះចោលហើយបើសិនជាអូនមិនជឿទេអូនសាកឆែកមើលទៅ លោកលែងខ្ញុំលោកលែងខ្ញុំទៅខ្ញុំប្រាប់ថាឲ្យលែងខ្ញុំទោះជាអញ្ចឹងក៏ដោយក៏ខ្ញុំមិនព្រមឲ្យលោកពួលបង្កាច់ដុកទ័រអូជាដៃគូរួមការងារខ្ញុំធ្វើមិនបានទេទាំងដែលដឹងថាមានមនុស្សចង់ធ្វើបាបគេ និយាយទៅនាងនៅតែបារម្ភដុកទ័រអូអញ្ចឹងនាងមកតាមខ្ញុំមក លោកនាំខ្ញុំមករោងចក្រធ្វើអី ដុកទ័រអូប្រហែលជាធ្វើការនៅខាងលើនាងឡើងទៅប្រាប់គេទៅថាខ្ញុំមូលបង្កាច់គេជាខ្មាំងនាងឡើងទៅមិញនេះនាងប្រាប់ខ្ញុំថាគេជាជនបរិសុទ្ធនាងធ្វើដៃគូនឹងគេយូរមកហើយមិនព្រមឲ្យគេធ្វើជាប្រពែនាងឡើងទៅប្រាប់គេទៅ បើខ្ញុំទៅប្រាប់គេពិតមែនប៉ាលោកនឹងដឹងថាលោកជាខ្មាំងលោកនឹងគ្មានសល់អ្វីនោះទេ ខ្ញុំគ្មានសល់អ្វីយូរមកហើយព្រោះចិត្តរបស់នាងមានតែដុកទ័រអូម្នាក់គត់កន្លងមកខ្លួននាងនៅជាមួយខ្ញុំតែចិត្តនាងវិញមិនដែលបំភ្លេចគេទេខ្ញុំមិនខឹងនឹងគេទេព្រោះនាងលួចស្រឡាញ់គេឡើងយូរប្រៀបធៀបគ្នាទៅខ្ញុំប្រៀបដូចជាកង់សកូ ចុងសិនខ្ញុំមិនអាចគិតថាលោកជាកង់សកូ ពងចាក់មានជនបង្កប់នាងក៏ដឹងនាងជាអ្នកមើលខុសត្រូវទិន្នន័យថ្នាំអាល់ហ្សៃមឺអាចទៅរួចទេដែលនាងភ្លេចហើយឲ្យអ្នកផ្សេងបានដឹង មិនអាចទេខ្ញុំលាក់ទិន្នន័យក្នុង notebook ទាំងអស់ហើយដែលសំខាន់ខ្ញុំដាក់លេខកូដទាំងអស់លើកលែងតែយ៉ាងម៉េច មានម្ដងនោះខ្ញុំទៅ clinic ដុកទ័រអូហើយភ្លេចខ្លួនភ្លេចនាឡិកាដែលលាក់លេខកូដហើយប្រពន្ធគេទៅយកមកឲ្យខ្ញុំវិញ បានន័យថាពេលនោះដុកទ័រអូមានឱកាសយកលេខកូដទៅគេប្រើលេខកូដលួចទិន្នន័យឲ្យជីងជាវ័យ ម្យ៉ាងទៀតម្សិលមិញឃើញជីងជាវ័យទៅរកដុកទ័រអូលោកប៉ា
អ្នកណាជាខ្មាំងប៉ុណ្ណឹងយើងគួរតែដឹងច្បាស់ហើយមើលសម្បកក្រៅយើងមានផោះតាំងតែដុកទ័រអូមិនមែនជាមនុស្សលុបលន់គេធ្វើដូច្នេះធ្វើអីតែមិនមែនបានន័យថាមិនអាចទៅរួចខ្ញុំធ្លាប់ឮដុកទ័រអូនិយាយជាមួយដុកទ័រវិនរឿងលុយទៀតហើយអីហេតុអីរោងចក្រអសត់មើលឃើញទៅលុយអញ្ចឹងមិនយកបេះដូងមកគិតដើម្បីអ្នកជំងឺខ្លះទេអីបើលើលោកនេះចេះសហការគ្នារោងចក្រអសត់សហការគ្នាពីសោតថ្នាំចេញមកព្យាបាលអ្នកជំងឺវាមិនល្អទៅហើយទេខ្ញុំយល់ហើយដុកទ័រអូចង់ឲ្យថ្នាំអាល់ហ្សៃមើជោគជ័យឆាប់ទើបយកទិន្នន័យទៅឲ្យជាវ័យព្រោះចង់សហការត្រូវហើយដុកទ័រវិនវាជាការពិតឬអត់ការពិតបើអញ្ចឹងដូចគ្នានឹងគំនិតគេហើយលោកថាំងអ្នកណាជាខ្មាំងខ្ញុំក៏មិនដឹងពិតមែនខ្ញុំនិយាយពីអ្វីដែលខ្ញុំដឹងតែប៉ុណ្ណឹងអូខេអរគុណហើយទៅវិញសិនចុះចា៎ហ្វីលីកឲ្យដុកទ័រអូចូលមកលោកថាំងដុកទ័រអូមកហើយលោកថាំងមានអ្វីមែនទេការងារក្នុងដៃលោកផ្អាកសិនទៅរួមទាំងថ្នាំអាល់ហ្សៃមើនិងថ្នាំអាឡែស៊ីស្បែកហេតុអីមានរឿងអីកើតឡើងទៅពួកយើងដឹងហើយថានរណាជាខ្មាំងគឺលោកខ្ញុំដឹងខ្ញុំធ្វើដូច្នេះមិនបានទៅយល់ច្រឡំទេដឹងទិន្នន័យថ្នាំអាល់ហ្សៃមើនៅក្នុង notebook ជាប់លេខកូដដុកទ័រវិននាឡិកាដែលគេពាក់លេខកូដធ្លាប់ធ្លាក់នៅ clinic របស់លោកមែននាឡិកានោះធ្លាប់ធ្លាក់នៅ clinic របស់ខ្ញុំតែខ្ញុំមិនបានប៉ះពាល់ទេក៏មិនដឹងខាងក្នុងមានអីដែរបើខ្ញុំត្រូវគេចាប់បានថាជាជនក្បត់យ៉ាងណាក៏ខ្ញុំមិនព្រមទទួលដែរខ្ញុំឃើញផ្ទាល់ភ្នែកថាជីងជាវ័យទៅរកលោកដល់ clinic លោកចង់ដោះសារយ៉ាងម៉េចមែនជីងជាវ័យទៅរកខ្ញុំមែនតែគេហៅខ្ញុំទៅធ្វើការជាមួយតែខ្ញុំបានបដិសេធកុំប្រាប់ណាថានេះគឺជាផលតាំងដែលលោកចោទខ្ញុំថាជាខ្មាំងនោះហើយលោកបាននិយាយជាមួយដុកទ័រវិនទេថាចង់ឲ្យរោងចក្រអសត់ទាំងអស់សហការគ្នាដើម្បីពិសោធន៍ថ្នាំឲ្យថ្នាំថ្មីបានជោគជ័យឆាប់ដើម្បីជួយដល់អ្នកដែលគេត្រូវការថ្នាំនេះមែនខ្ញុំនិយាយអញ្ចឹងមែនលោកធ្វើដើម្បីគោលការណ៍ខ្លួនឯងលក់ទិន្នន័យឲ្យជីងជាវ័យបើត្រឹមតែមួយហេតុការណ៍យើងមិនហ៊ានចោទទេថាលោកជាខ្មាំងតែហេតុការណ៍កើតឡើងព្រមគ្នាមិនមែនជារឿងចៃដន្យទេខ្ញុំមិនបានក្បត់ក្រុមហ៊ុនទេលោកចាំងលោកត្រូវតែជឿខ្ញុំពេលនេះមានផោះតាំងទោះនិយាយក៏អត់ប្រយោជន៍ខ្ញុំមិនអនុញ្ញាតឲ្យអ្នកក្បត់ក្រុមហ៊ុននៅបន្តទេលោកអញ្ជើញទៅចុះហុយសៀវភៅដែលធ្លាប់ខ្ចីលោកខ្ញុំសងលោកវិញជប់សិនហេតុអីក៏នាងមើលប្រកាច់ខ្ញុំព្រោះកន្លងមកគឺខ្ញុំបណ្ដាដឹងថានាងស្រឡាញ់ខ្ញុំទើបនាងចង់សងសឹកមែនមិនអាចទេនាងកុហកដុកទ័រវិនដែលខ្ញុំស្គាល់មិនមែនជាមនុស្សបែបនេះទេតាមពិតលោកក៏មិនអាចសង្កេតខ្ញុំទេលោកមិននឹងដឹងទៅថាធាតុពិតខ្ញុំវាយ៉ាងម៉េចខ្ញុំសួរលោកបើកាលនោះលោកមិនបានស្គាល់ហ្វាងឬខ្ញុំសារភាពស្រឡាញ់លោកតាំងពីដំបូងលោកព្រមនៅជាមួយខ្ញុំទេឈប់សួររឿងបែបនេះទៀតទេរឿងអត់ប្រយោជន៍ខ្ញុំមិនតបទេខ្ញុំគ្រាន់ចង់ដឹងថាមិនក៏នាងមូលប្រកាច់ខ្ញុំលោកមិនតបសំណួរខ្ញុំក៏មិនបាច់ត្រូវតបលោកមានតែប្រាប់នាងឲ្យធ្វើមែនទេយកសើប្រាប់ឲ្យនាងធ្វើមែនទេខ្ញុំទៅតែដឹងថាក្នុងចិត្តអ្នកណាមានខ្ញុំគឺសំខាន់ចំពោះខ្ញុំបំផុតតែម្នាក់នោះមិនមែនជាលោកយ៉ុងសិនមិនទាន់រៀបចំអីវ៉ាន់ទេប្រសើរណាស់ខ្ញុំចង់មកប្រាប់លោកទិន្នន័យថ្នាំអាឡែស៊ីស្បែកនិងហ្វាល់នៅក្នុងកុំព្យូទ័រលោកហាមយកទៅដាច់ខាតហេតុអីកុំភ្លេចថាពេលចុះកុងត្រាជាមួយរោងចក្រឱសថហុងជឺបានបញ្ជាក់យ៉ាងច្បាស់ទិន្នន័យដែលលោកពិសោធន៍បានក្នុងកំឡុងពេលជួលជាទ្រព្យសម្បត្តិរបស់ហុងជឺទោះជាលោកត្រូវចាក់ចេញពីហុងជឺក៏មិនអាចយកទៅបានដែរបានខ្ញុំចង់ដឹងថាពួកលោកចង់ចាត់ការថ្នាំអាឡែស៊ីស្បែកយ៉ាងម៉េចប៉ាប្រាប់ថាថ្នាំអាឡែស៊ីស្បែករកកម្រៃឲ្យរោងចក្រមិនបានបើរោងចក្រឱសថណាចង់បានយើងនឹងលក់ឲ្យរោងចក្រឱសថជាចំនួនត្រូវរកកម្រៃហេតុផលស្រួលបែបនេះលោកគួរតែយល់ច្បាស់សន្តិសុខមើលលោកជើងឲ្យបានល្អកុំឲ្យគេប៉ះពាល់ keyboard ជាដាច់ខាតបាត់លោកខាងឆាប់ទៅខាងចេញធានចង់លក់កម្មសិទ្ធិថ្នាំអាឡែស៊ីស្បែកពិតឲ្យកូនតកោថាំង
តែតងទៅច្រានរោងចក្រតែគ្មានរោងចក្រណាចាប់អារម្មណ៍ចង់ទិញទេ ជាការល្អហើយបើលោកមិនបានក៏ត្រូវពិសោធន៍ថ្នាំនេះបន្តហានីថ្ងៃណាមួយគេនឹងហៅបងទៅវិញ កុំល្ងងទោះជាគេមិនលក់ថ្នាំមិនមែនបានន័យថាគេត្រូវពិសោធន៍បន្តទេ ខ្ញុំគិតថាយើងគួរមើលនៅក្នុងផ្លូវល្អបងគឺជាមនុស្សពូកែឲ្យតែលោកថាំងនៅធ្វើការពិសោធន៍គេនៅតែត្រូវការមនុស្សដូចជាបង អូនមិនយល់ទេក្នុងខួរក្បាលທາງជាធាននោះគឺថ្នាំអាឡែស៊ីស្បែកគឺធ្វើឲ្យខាតដើមទោះជាគ្មាននរណាទិញកម្មសិទ្ធិថ្នាំនេះក៏គេមិនដាក់ទុនបន្តទៀតដែរយ៉ាងណាក៏បងចេញមកហើយគេទុកថ្នាំនេះចោលប្រកាសណា ដុកទ័រអូនិយាយត្រូវក្នុងខ្សែភ្នែកខាងជីងធានលុយគឺលេខ1ដែលគេជួយព្រមធ្វើថ្នាំអាឡែស៊ីស្បែកព្រោះដុកទ័រអូព្រមជួយគេពិសោធន៍ថ្នាំអាល់ហ្សៃមើល ខ្ញុំគិតថាមិនមែនទេហានីសាកនិយាយជាមួយលោកថាំងលោមើលអាចកែប្រែបាន ហេតុអីអូនចូលខាងທາງចិញ្ធានយ៉ាងនេះស្គាល់គេយូរហើយអូនធ្លាប់ជួបគេប្រមាណដងទៅហើយដឹងថាគេជាមនុស្សបែបណា លោកកំថាហ្វាំងអីគេចង់ឲ្យគ្រប់គ្នាសប្បាយចិត្តទោះបីជាខាងជីងធានលូតថ្នាំឲ្យរោងចក្រផ្សេងក៏គ្មានអ្នកណាជួយលោកឲ្យទៅធ្វើបន្តដែរព្រោះលោកជាបណ្ដាញក្នុងជំនួញរបស់ហុងជឺគេដឹងទាំងក្នុងវិស័យខ្ញុំថាបន្តទៅនេះលោកធ្វើជាពេទ្យប្រចាំ clinic ទៅល្អជាង ហានីតាមពិតអ្នកជំងឺដឹងថាបងមកប្រចាំនៅ clinic ពួកគេសប្បាយចិត្តណាស់មេការហាងអាហារមាត់ច្រកប្រាប់ថាក៏ต้องឲ្យពួកយើងទៅហូបបាយថៃហ្វឹងទៅញ៉ាំជាមួយគ្នាណា ការដែលខ្ញុំត្រឡប់មកនៅ clinic វាគួរអបអរដល់ម្លឹងមែនទេគ្រប់គ្នាគឺថាខ្ញុំចង់ធ្វើត្រឹមតែពេទ្យព្យាបាលជំងឺមួយថ្ងៃចង់ព្យាបាលទៅរោគផ្ដាសាយមែនទេក្តីសង្ឃឹមរបស់ខ្ញុំគឺបានធ្វើការពិសោធន៍ថ្នាំជាគោលការណ៍របស់ខ្ញុំអូនមិនយល់ចិត្តបងទេ ហានី ថ្ងៃនេះបើមានក្តីសុខពូជជើងមកបនតិចទៅ 1 2 3 បងអបអរអ្វីទេ តើទៅគ្មានរោងចក្រណាអាចជួលជាងតង់ជៀនពិសោធន៍ថ្នាំទេមិនជួយបងនឹងធ្វើគេធ្វើត្រឹម clinic ក៏មិនបានបងនឹងមកផ្លាញ់គូការរបស់គេហើយគេបានខឹងហ្វាំងព្រោះរឿងនេះផងដែរណា តែហ្វាំងជានារីដែលគេស្រឡាញ់ខ្លាំងបំផុតម្យ៉ាងទៀតដុកទ័រអូជាមនុស្សអារម្មណ៍ល្អណាស់អ្នកណាក៏ហៅគេថាដុកទ័រអូខេ ពីមុនគ្រប់យ៉ាងគឺរលូនទើបមានអារម្មណ៍ល្អតែដល់ពេលតើច្រកអញ្ចឹងធៀបពិតគឺបង្ហាញចេញឡើងគេកំហុកដាក់អ្នកដែលគឺស្រឡាញ់មានលើកទី1ប្រកាសជាមានលើកទី2មិនជួយទីទំនាក់ទំនងក្នុងផ្ទះប្រកាសជាធ្លាក់ចុះគ្រួសារបែកបាក់ចែកជឿមិនខានទេ នេះបងចង់ឲ្យគេធ្វើឲ្យគ្រួសារគេបែកបាក់អី រឿងទាំងអស់នេះគឺគេជាអ្នកធ្វើ ហើយប្អូនស្រីគេនោះបងឲ្យគេនៅជាមួយព្រោះចង់បោកប្រាស់គេសងសឹកជាងតង់ជានេះ ផុនស្រីគេមិនពាក់ព័ន្ធបងមិនអាចគិតចង់បោកប្រាស់គេ ឬក៏បងចាប់អារម្មណ៍គេហើយ ចាប់អារម្មណ៍តែបែបបងប្អូនបងថាគេដូចអូន បងទុកគេជាប្អូនស្រីពិតមែននេះ ការពិតគេគួរអាណិតណាស់ត្រូវម្ដាយបោកជាច្រើនឆ្នាំមានផ្ទះក៏ទៅមិនបាន បងចង់ជួយគេអី លោកទេ ឃ្លានហើយនៅកំងទៅចង់ហូបអី មិនចង់ហូបបាយប្រអប់ទេធម្មតាអាត្មានេះតែងតែមានអ្នកយកបាយមកឲ្យ នាងអាត្មានេះជុំពិតមែនចង់ហូបធ្វើដៃម៉ាក់តង់ឯងតែក៏មិនលើកលែងទួឲ្យគាត់ ព្រោះគាត់ក៏ហក់ខ្ញុំ ចង់ហូបមិនពិបាកទេតោះតើដើរលេងមកផ្លែទៅចុះទៅមានអ្វីឲ្យហូប ខ្ញុំមិនទៅគាត់បោកខ្ញុំអស់20ឆ្នាំរឿងអីខ្ញុំត្រូវលើកទោសឲ្យស្រួលបែបនេះលោកមើលអីហើយសើចអីហ្នឹង មើលរូបក្មេង រូបក្មេងហ៎យេហេតុអីក៏លោកមានរូបខ្ញុំកាលពីតូច រូបម៉ាត់តង់គឺគាត់រក្សាទុកបានយ៉ាងល្អខ្ញុំសុំឡើងជួយទម្រាំគាត់ឲ្យមក ដែលម៉ាក់តុង3នេះជាខ្ញុំម៉េះ កុំប្រាប់ណាថាចាំខ្លួនឯងមិនបានការនៅទូចនេះស្គមណាស់អញ្ចឹងទើបត្រូវលើកឲ្យពេទ្យសងចិញ្ចឹមជីវិតមនុស្សជើងមាន20ឆ្នាំប៉ុន្មានដងជប់ខាងទៀតទៅកុំគិតណាថាអ្នកណាក៏សំណាងល្អបានរស់នៅជាមួយម្ដាយតែនេះខុសគេនឹងមានម្ដាយឡើង2នាក់មានក្តីសុខជាងអ្នកផ្សេងទ្វេដង
ខ្ញុំច្នៃណាស់ខ្ញុំបាត់បង់ឪពុកម្ដាយតាំងពីមិនទាន់20ឆ្នាំនាងចង់ដូចខ្ញុំអញ្ចឹងឯងម៉ាតុង ថៃហ្វឹងជួបហុយមើយទីនិយាយអីជាមួយគេអន ម៉ាតុងសុំទោសហ ុយមើយមិនព្រមលើកទោសឲ្យខ្ញុំយល់ច្បាស់ ធ្វើម្ហូបឡើងពេញតុហើយនេះ មែនហើយគិតថាហុយមើយអាចព្រមចុះម្ហូបបាយជាមួយទើបខ្ញុំធ្វើម្ហូបដែលគេចូលចិត្តទុកចាំ គេហូបច្រើនណាស់ប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេ លោកចង់ស្លាប់អីថាខ្ញុំហូបច្រើន ហុយមើយ បងធំនឹងអ្នកបងមិនត្រឡប់មកហូបបាយទេអី ត្រូវហើយ ពេញប៉ោះឆាពងសាច់ចិញ្ច្រាំចំហុយស្លាប់មាន់អប់ដំឡូងបារាំងខ្ញុំចូលចិត្តទាំងអស់ ផ្ទះបាយមានឆ្អឹងជំនីបំពងទៀតចាំម៉ាក់ទៅយកមកឲ្យ ខ្ញុំទៅលើកវិញអ្នកម៉ាក់ កូនហៅថាម៉េច ហើយអ្នកម៉ាក់ការពិតម៉ាក់ជាម្ដាយខ្ញុំម្ដាយបង្កើត ក្មេងល្ងងនេះរៀនហៅម៉ាក់ឡើងជូរម៉ោងណាស់ពីរុទ្ធជាតិណាមែនទេ មែនហើយ អញ្ចឹងតទៅខ្ញុំនឹងហៅបែបនេះទៀតអ្នកម៉ាក់ ចា សុំទោសអ្នកម៉ាក់ទុកឲ្យម៉ាក់បារម្ភឡើងយូរតែខ្ញុំគិតថាតទៅទោះមានរឿងអីកើតឡើងម៉ាក់កុំកុហកខ្ញុំទៀតណាយើងជាម្ដាយកូនគ្នាមិនគួរកុហកបោកប្រាស់គ្នា តាមពិតហៅម៉ាក់ថាមិនក៏មិនសំខាន់ដែរសំខាន់គឺកូនកុំខឹងពួកយើងទៀតណាអាឈៀវគេបារម្ភពីកូនគេដឹងថាកូនខឹងគេទើបគេមិនហ៊ានមករកស្អែកខួបកំណើតគេទៅរកគេបន្តិចទៅ មែនហើយស្អែកនេះទំនេរតើទៅរកគាត់ទៅ ខ្ញុំតែជួយលើកម្ហូបវិញល្អជាង មិនទាន់គេងទេ រួចការងារឲ្យបានទៅគេង កំណត់ត្រាទាំងអស់នេះឯងកត់ទុកពេលប៉ាបង្រៀនឯងពីមុនតើយកចេញមកធ្វើអី ខ្ញុំចង់គ្រីខ្លឹមសារសំខាន់ឲ្យហុយមើយដើម្បីជាប្រយោជន៍ដល់ការរៀនប៉ាត់ចិនម្យ៉ាងទៀតរូបមន្តរបស់តកូសុងខ្ញុំក៏ប្រើកុំព្យូទ័រកូពីទុកឲ្យកុំឲ្យប៉ាខ្លាចថាគ្មានអ្នកណាស្នងលោកប៉ាមិនចង់ប្រគល់រូបមន្តឲ្យហុយមើយដែលជាមនុស្សតកូលផ្សេងមែនទេ មិនមែនទេហុយមើយមិនមែនជាកូនបង្កើតឯងពិតមែនប៉ុន្តែនៅជាមួយគ្នាយូរយើងទុកគេជាចៅបង្កើតយើងទៅហើយអ្វីដែលប៉ាខ្លាចគឺឯងធ្វើដើម្បីគេយ៉ាងច្រើនតែគេមិនព្រមទទួលឯង គឺពិតមែនហើយខ្ញុំគ្មានមុខទៅរកគេទោះធ្វើកំណត់ត្រារួចរាល់អស់ហើយក៏បានត្រឹមផ្ញើជាមួយអាស៊ីទុកប្រគល់ឲ្យគេមកពីខ្ញុំជាអ្នកធ្វើខុសមុនទោះគេខឹងក៏និយាយមិនចេញឲ្យតែគេមានក្តីសុខក្នុងជីវិតខ្ញុំក៏អស់ចិត្តហើយ ស្អែកខូបកំណើតឯងតែហៅគេមកហូបបាយជាមួយគ្នាមក កុំឲ្យខ្លាចជារឿងធំអីខ្ញុំមិនហ៊ានជួបមុខគេទេ បុរាណពោលថាម្ដាយចិញ្ចឹមធំជាងម្ដាយបង្កើតប៉ាថាគេច្បាស់ជាមកវិញ ប៉ាកុំធ្វើឲ្យពិបាកអីណា អ្នកណាថាពិបាក អា នោះ ឈូកុំខូចអារម្មណ៍អីណែស្អែកនេះបងនឹងកូនសន្តាគារនាំអូនទៅហូបប៊ូហ្វេសាច់វ៉ាគីនឹងបងអែមដែលអូនចូលចិត្តល្អដែរទេ ខូបកំណត់ឆ្នាំនេះខ្ញុំចង់នៅម្នាក់ឯងស្ងាត់បងទៅញ៉ាំបាយជាមួយប៉ាចុះពួកបងទៅគេងចុះខ្ញុំសុំធ្វើការបន្ត អូយតោះពួកយើងទៅវិញ ម៉ាក់ខ្លាចឡើងបែកញើសដៃក្រែងម៉ាក់ថាមិនខ្លាចនោះអី គឺត្រង់នេះវាខ្ពស់ជាងគេនឹងណា ណែខ្ញុំនៅត្រង់នេះចាប់ដៃម៉ាក់រហូតដល់ម៉ាក់ប្រាប់ថាលែងបានលែងកុំឲ្យម៉ាក់ខ្លាច មិនខ្លាច មើលទៅ សុំមើលផងម៉ាក់ហេតុអីម៉ាក់មិនមើលកាមេរ៉ាឈរមើលខ្ញុំរហូតព្រោះតែសក់ខ្ញុំកន្ទ្រើងឬក៏មុខខ្ញុំប្រឡាក់
អត់ទេកូនស្អាតណាស់ អូម៉ាក់ចង់មើលមុខខ្ញុំឲ្យច្បាស់ខ្ញុំមុខដូចម៉ាក់បានស្អាតយ៉ាងនេះ និយាយទៅកើតសូមឲ្យហុយមើលនៅជាមួយម៉ាក់យ៉ាងមានក្តីសុខវត្ថុស័ក្តិសិទ្ធិទូហុយមើលមិនព្រមទទួលម្ដាយដូចខ្ញុំតែគេនៅតែជាកូនស្រីខ្ញុំតែមួយរហូតទៅហើយជាកូនដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតសូមឲ្យវត្ថុស័ក្តិសិទ្ធិថែរក្សាគេឲ្យរឹងមាំឲ្យគេមានក្តីសុខការសិក្សារលូនប្រឡងជាប់ជាពេទ្យចិនឆាប់ហើយសូមឲ្យព្រះថែរក្សាគេជាមួយម៉ាក់តុងឲ្យម្ដាយកូននៅជាមួយគ្នាយ៉ាងមានក្តីសុខ លោកលុនដល់ហើយសូមពរឡើងច្រើន នាងមកទីនេះយ៉ាងម៉េចបាន ខ្ញុំតែសួរប៉ាហើយប៉ាប្រាប់ខ្ញុំថាថ្ងៃនេះខួបកំណត់ម៉ាក់ហេតុអីមកទីនេះម្នាក់ឯង យើងត្រូវទៅថ្វាយបង្គំព្រះហើយទៅសិនហើយ ម៉ាក់ យើងមិនមែនម៉ាក់នាង អ្នកណាថាម៉ាក់មិនមែនម៉ាក់ខ្ញុំបើមិនមែនហេតុអីបានជាសុំពរឲ្យខ្ញុំទាំងអស់ចោះខ្លួនម៉ាក់មិញម៉ាក់និយាយខ្លួនឯងថាជីវិតនេះមានកូនស្រីតែម្នាក់ យើងខុសចំពោះនាងមិនសមធ្វើជាម្ដាយនាងយើងសូមត្រឹមតែតទៅនេះនាងនៅមានក្តីសុខមានជីវិតរឹងមាំយើងមិនសមធ្វើម្ដាយនាងពិតមែន ពួកម៉ាក់រួមដៃគ្នាបោកខ្ញុំរៀបផែនការចាត់ការគ្រប់យ៉ាងមែនខ្ញុំខឹងម៉ាក់តិចតួចដែរប៉ុន្តែម៉ាក់លំបាកណាស់ក្នុងការចិញ្ចឹមខ្ញុំជាក្មេងឈឺច្រើនឲ្យធំធាត់ដល់មានថ្ងៃនេះឲ្យខ្ញុំខឹងដល់ថ្ងៃស្លាប់យ៉ាងម៉េចបានម៉ាក់បើម៉ាក់ចង់ឲ្យខ្ញុំមានក្តីសុខចង់ឲ្យដូចពីមុនវិញមានជីវិត វាខុសទាំងអស់ទេកន្លងមកអ្នកដែលម៉ាក់ស្រឡាញ់បំផុតគឺខ្ញុំមានអារម្មណ៍ដឹងដោយថៃហ្វាំងនិយាយមានតែមនុស្សចង់មានម្ដាយឲ្យស្រឡាញ់តែខ្ញុំសំណាងល្អមានម្ដាយពីរនាក់មានវាសនាល្អណាស់ ហុយមើល អ្នកម៉ាក់ ចេញទៅទទួលថ្នាំទៅ ហាប៉ណ្ណឹងក៏រួចហើយហ៎ ហើយចង់ឲ្យធ្វើយ៉ាងម៉េចទៀត អូពីមុនមករកលោកត្រូវពិនិត្យលើសកន្លះម៉ោងប៉ុន្តែថ្ងៃនេះលោកគ្រាន់តែសួរថាមិនស្រួលត្រង់ណាហើយក៏ស្ដាប់បេះដូងស្ដាប់សំឡេងដកដង្ហើមក៏ចប់វាមិនទាន់បាន2នាទីផងហ្នឹង ព្រោះមិនបានកើតអីខ្លាំងហ្នឹងណា អូនេះដុកទ័រអូខេខ្ញុំយកថ្នាំមកជាមួយពេទ្យកុមារបើកឲ្យកូនប្រុសខ្ញុំលោកជួយមើលបន្តិចទៅថាថ្នាំទាំងនេះសមជាមួយកូនប្រុសខ្ញុំអត់ហេតុអីខ្ញុំមានអារម្មណ៍ថាថ្នាំទាំងនេះប្រើមិនបានផល អ្នកស្រីចាមទី1ខ្ញុំមិនចង់ពិភាក្សាថ្នាំផ្សេងទេទី2ខ្ញុំមិនមែនជាពេទ្យកុមារទេ ប៉ុ ចេញ ន្ ទៅ តែ យកថ្នាំទៅអ្នកបន្ទាប់ អញ្ជើញពីមុនសួរបានឥឡូវសួរលែងបានវាយរឹកម្លេះ ចាំមកផ្លែតពេលឲ្យចាំខ្ញុំហៅឈិនសៀន ដុកទ័រ អង្គុយចុះទៅមានអីដែរ ហេតុអីក៏មុខខ្ញុំខ្លាចទៅជាបែបនេះ មានទៅហូបអីខុសឬអត់ មិនបានហូបអីប្លែកទេហូបតែរបស់ធម្មតា មិត្តស្រីខ្ញុំកើតរោគអាឡាក់ស៊ីស្បែកឬក៏អត់ អាការៈអាឡែស៊ីស្បែកមិនមែនបែបនេះទេ ជំងឺអាឡាក់ស៊ីស្បែករបស់គេធ្វើទុកទេដឹងហ៎ មែនហើយដុកទ័រពិនិត្យខុសទេដឹងត្រូវហើយខ្ញុំទៅនឹកឃើញថ្ងៃនេះយើងទៅផ្ទះថ្មីថ្នាំមិនតាន់ស្ងួតព្រោះថ្នាំធ្វើឲ្យខ្ញុំចាញ់មែនទេ ខ្ញុំប្រាប់ឲ្យថាមិនមែនទេ ខ្ញុំមើលទស្សនាវដ្តីលោកជាអ្នកពិសោធន៍ថ្នាំអាឡាក់ស៊ីស្បែកទើបខ្ញុំនាំមិត្តស្រីខ្ញុំមករកលោកនៅគ្លីនិកតើមានថ្នាំអ្វីអាចព្យាបាលបានដែរទេបើមានឲ្យមិត្តស្រីខ្ញុំសាកបន្តិចទៅ មែនហើយ ខ្ញុំនិយាយម្ដងទៀត
មើលត្រីលោកមិនមែនអាឡែស៊ីសារធាតុគីមីទេ clinic របស់ខ្ញុំគ្មានថ្នាំព្យាបាលរោគនេះទេ នេះគឺដុកទ័រជាងតុងជៀនណាពីមុនលោកពិសោធន៍ថ្នាំអាឡាក់ស៊ីស្បែកឲ្យរោងចក្រឱសថក្នុង clinic លោកគ្មានថ្នាំព្យាបាលមិននឹងបានទៅឬមួយក៏លោកគ្មានកម្មសិទ្ធិឱសថថ្នាំនេះទេដឹងអី មែនហើយសុំសួរបន្តិចហេតុអីក៏លោកចេញពីរោងចក្រឱសថមិនពិសោធន៍ថ្នាក់បន្តពេលនេះខាងក្រៅល្បីថាលោកជាខ្មាំងជំនួយឲ្យរោងចក្រឱសថជាវែងជាការពិតទេ ពួកលោកជានរណាជាអ្នកកសែត តាមពិតពួកយើងចង់បានទិន្នន័យតិចតួចយកទៅផ្សព្វផ្សាយព័ត៌មានអស់ត្រហើយជាងវ័យឲ្យលុយលោកច្រើនមែនដែរទេពេលហុងជឺដេញលោកចេញលោកមានអារម្មណ៍យ៉ាងម៉េចដែរប្រាប់ពួកយើងបន្តិចមើល ណែលោកចង់ធ្វើអីថត លោក សម្លេង ប្រាប់ពួកយើងបន្តិចទៅបានទេ សម្លេងណា ចឹងអីកុំអី ប្រាប់ពួកយើងបន្តិចបានទេ កុំបានទៅ អេកុំ ជប់សិន អេ ជប់សិនក៏បានទៅ កុំអី ហានីមានរឿងអីទៅ ពួកគេមិនមែនជាអ្នកជំងឺគឺជាអ្នកកសែតណាមកបន្លំសួរស្អីក៏មិនដឹងហើយថតសម្លេងផ្ដេសផ្ដាស់គួរស្អីហ្នឹង បងកុំខឹងអីពួកគេទៅឲ្យលេងអីហើយបានតែអ្នកជំងឺចូលមកបងកុំឆេះឆាតដាក់គេណា ត្រូវបន្ទោអូននឹងហើយណាដែលឲ្យពួកគេទាំងអស់នោះចូលទៅខាងក្នុងចេះពិនិត្យផងមើលចេះធ្វើការឬអត់ហ្នឹងណាហើយចុះថ្ងៃនេះគឺអស់អារម្មណ៍ពិនិត្យបិទ clinic បងចង់ទៅណា ចេញទៅដើរលេង ម៉ាក់ ហានីខ្ញុំនៅជាមួយម៉ាក់នៅលើដំបូលអគារបងឆាប់ឡើងមក ល្អណាស់ភ្លើងខ្លាំងល្អ មើលហើយ ហានីមកវិញហើយអីមកអាំងសាច់ជាមួយគ្នា បងធំ ហើយ តុងជីនសាច់ថ្ងៃនេះស្រស់ល្អណាស់មកអាំងជាមួយគ្នាទៅ អាំងទៅ ហេតុអីនាំគ្នាមកអាំងសាច់ហូប អត់ទេខុសកំណត់មីងឈាវអបអរដែលអ្នកម៉ាក់ជាមួយហុយមើយព្រមទទួលស្គាល់គ្នា បងកុំថាប្អូនម្នាក់នេះមិនស្រឡាញ់ស្លាប់មន់ទំនងហូបទេ អាំងសាច់ឲ្យឆ្អិនសិនទៅ ចា នៅក្នុងទូទឹកកកគ្មានសល់អីសោះតាមពិតយកមកអាំងហូបនៅខាងលើខ្ញុំស្មានតែត្រូវឃ្លានស្លាប់ហើយ អេណែអបអរខួបកំណត់មីងឈីវកុំនិយាយពាក្យថាស្លាប់នាំអពមៈអង្គុល មិនអីទេនេះទៅតែអាំងឆ្អិនអាំងឲ្យឯងហូបសំណាងល្អណាស់ ខ្ញុំក្រែងចិត្តណាស់ថ្ងៃនេះគ្រូកំណត់របស់អ្នកស្រីហូបខ្លួនឯងចុះខ្ញុំអាំងខ្លួនឯង បើហើយមើលទៅសុបាយណាស់មានរបស់ បង ខ្ អា លាំង ំង ណាស់ ជាមួយ ទៀត គ្នា មកអាំងជាមួយគ្នា ហើយអង្គុយម្នាក់បែបហ្នឹងសិតតែអារម្មណ៍មុនសម្រាប់ អេទស្សនាវដ្តីថ្មីសមមើលបន្តិចហ៎អត់មានដុកទ័រអូ ឃើញអារម្មណ៍ព្រួយកែសែតតកូននៅ clinic មែនទេគេគ្រាន់តែធ្វើការលោកខាងគេធ្វើអីគេបន្លំធ្វើជាអ្នកជំងឺរត់ទិនអានេះណែលោកក៏ជាបណ្ដាញដែរយល់ចិត្តគេផងទៅ អេចង់ដឹងណាលោកធ្វើបណ្ដាញបានលុយប្រមាណមិនក៏ធ្វើអញ្ចឹងខ្ញុំមើលទៅលោកមៀតធំក្បាលធំមុខក៏មុខមកហេតុអីក៏ធ្វើបណ្ដាញកាន តាមពិតខ្ញុំក៏ជាបណ្ដាញដែរខ្ញុំនៅទាំងពេទ្យចិនពេទ្យបារាំងពេលខ្លះនាំអ្នកជំងឺទៅរកពេទ្យចិនពេលខ្លះក៏នាំមករកពេទ្យបារាំងគេហៅថាភ្នាក់ងារមុខពីរខ្ញុំពូកែបំផុត មែនហើយ មែនហើយ កាយណាស់ ចាក់ហើយនៅ កាយ សើចចំអកអស់ចិត្តហើយនៅ មិនឈាវខ្ញុំផ្ញើផងហានីអាយ៉ាបងកុំប្រកាន់អីគ្រប់គ្នាគ្រាន់តែលេងសើច ហើយសប្បាយទេសប្បាយអត់ ចិត្តតែលេងតែមើលថៃហ្វឹងចុះគេក៏ធ្លាប់ដួលពេលនេះក៏ងើបវិញបានបងក៏អាចធ្វើបានកុំធ្វើមកកញ្ញើញញឹមទៅ ញញឹមមិនចេញ បងថំ តុងជីន តុងជៀន តុងជិន ហើយសំជាអ្នកធំមិនស្ដាប់សូម្បីតែប្រពន្ធនឹងម្ដាយនិយាយ អូពេលនេះគេមានភ្លើងក្នុងទ្រូងស្ងោរថ្នាំឲ្យគេផឹកផងទៅ តំណែងតំណងរវាងមនុស្សនិងមនុស្សប្លែកណាស់ទាំងដែលម្នាក់នេះនៅក្បែរយើងដូចជាមានអារម្មណ៍ថាគេនៅឃ្លាតពីយើងឆ្ងាយណាស់ហើយមិនក៏ខ្លាចជាបែបនេះ ហានីបងឃើញហើយណៃហានីខ្ញុំដឹងថាបងមិនតាន់កេងលក់ខ្ញុំមិនចូលចិត្តបរិយាកាសបែបនេះទេ
បងភ្ញាក់ឡើងមកនិយាយជាមួយខ្ញុំសិនបានទេបងលក់ពិតមែនទេឬបងឈប់ចង់និយាយរកខ្ញុំហើយខ្ញុំកេងមកលក់ទេបងកេងចុះខ្ញុំឡើងទៅអង្គុយលេងនៅខាងលើប៉ាគាត់មិនព្រមឡើងមកធ្វើយ៉ាងម៉េចទៅកូនខ្ញុំមកចាំលោកយូរហើយ ខ្ញុំធ្លាប់ប្រាប់នាងហើយតើថាមានរឿងអ្វីខ្ញុំនឹងតាក់ទងទៅនាងកំតែមករកខ្ញុំហើយមុននេះប្រពន្ធខ្ញុំប៊ីដឹងរឿងបើគេដឹងច្បាស់ជាពិបាក សុំទៅផងខ្ញុំគ្មានចេតនាទេព្រោះអារម្មណ៍របស់ខ្ញុំមិនល្អចង់ជួបលោក មានរឿងអីទៅ តាំងជានឹងណាតាមពីគាត់លេងបានពិសាថ្នាំអារម្មណ៍មិនល្អរាល់ថ្ងៃថែមទាំងមួម៉ៅដាក់ខ្ញុំទៀត ចង់ឲ្យខ្ញុំជួលគេ យកមកដាក់ខ្ញុំផងបានទេខ្ញុំមិនចង់ឲ្យគាត់ខ្លាចជាបែបនេះខ្ញុំសុំវល់ តែគេជាខ្មាំងជំនួញក្បត់ជាមួយនឹងហុងជឺចង់ឲ្យខ្ញុំយកកណ្ដុរធំដាក់ក្នុងធុងក មិនអាចទេយកច្រឡំហើយតាំងជាមិនធ្វើអញ្ចឹងទេខ្ញុំស្គាល់គាត់ច្បាស់ វាគ្រាន់តែជាគំនិតផ្ទាល់ខ្លួននាង យកដល់តំណែងតំណងពួកយើងមិនបានទេបើមិនបានយកដល់កូនខ្ញុំផងបានទេខ្ញុំឲ្យកូនកាត់មកជួបរឿងបែបនេះមិនបាននោះទេខ្ញុំសុំវល់ចុះ 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成。試煉迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。